Ekran cao, refresh rate 120Hz, camera 108MP, chip khlang lồng đạp cả đá, Helio G99 Ultimate, thamo 5000mAh, chung mối nằm mốc nghiệp xếp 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 tiết. Tiếng này thân khăn ông tắc lối, trăm pi rồi mà phê bàm buôn đồ la bằng nó. Này cứ Techno Spark mà phê Pro Plus, chia tuổi sắp thân nạc khẩn đá để miên chung nơi bị xe cho ra. Tại miên đồng lái, để sân tay mình cua chưa, thay kê ai thua bàn. Tuổi sắp này miên cổng ra trăm bàm pi cho 25mAh, chung mối tổng ngốn 179g. Với sợ đáng, ស្រាលល្អដឹកនាំនឹងហ្វ្រេមវាជាផ្លាស្ទិកតែគេឌីហ្សាញមើលទៅដូចកញ្ចក់អញ្ចឹងសម្រាប់ពណ៌ខ្មៅដែលខ្ញុំកាន់នេះមិនងាយប្រឡាក់ស្នាមកាយដៃទេហើយកាន់តែពិសេសវាក៏មានមុខងារIP 58ដែលការពារពីធូលីនិងទឹកកម្រិតស្រាលបានខ្ញុំឃើញឆានែល YouTube បរទេសវ៉ាហ្វជីតែជើងស៊ីមវាអត់មានចន្លោះសម្រាប់ថៃមេមរីខាងក្រៅទេតែល្អត្រង់ថាវាមានរុនមីក្រូហ្វូន2ដែលមានមុខងារនយខាងសេលីងជួយឲ្យការសន្ទនារបស់យើងតាមទូរស័ព្ទស្ដាប់គ្នាបានច្បាស់ល្អនិងជួយកាត់បន្ថយសម្លេងរំខាននៅបរិយាកាសជុំវិញខ្លួនយើងនិយាយពីអេក្រង់វិញវាជាអេក្រង់កោងប្រភេទ AMOLED ទំហំ ទទួលបានអេនដ្រូយអាប់ដេតបានពីចំនួនវាមានមុខងារមួយដែលខ្ញុំពេញចិត្តគឺAI Wallpaper Generator ដោយAI វានឹងបង្កើតជារូបភាពតាមអ្វីដែលយើងបានសរសេរយើងសរសេរអីវានឹងបង្កើតរូបភាពចេញមកបែបនោះហើយយើងអាចកំណត់រូបភាពនោះជាវ៉ុលផេផើទូរស័ព្ទយើងបានដោយវាមានប្រាំពីរស្ទាយឲ្យយើងជ្រើសរើសដូចជាលេងហ្គេមបានមួយអេមគួរសមហើយគ្រាន់តែថាបើអ្នករំពឹងថាវាខ្លាំងជាងស្ប៉ាក់20 Pro គឺមិននោះទេ អាចថតវីដេអូបាននៅក្នុងកម្រិត 2K 30fps ក្រាន់តែថាការថត 2K វាមិនសូវទប់លំនឹងបានល្អទេលុះត្រាតែទម្លាក់មកដល់80វិញក្រៅពីនឹងវាក៏មានមុខងារហ្វៀមសម្រាប់ថតវីដេអូបែប Vlog ខ្លីៗ Dual Video និង Sky Soft សម្រាប់ថតមេជាដើមទៅលើកាមេរ៉ាខាងមុខមានទំហំ32MP រូបសេហ្វីដែលថតចេញមកវាច្បាស់ល្អគួរសមទាំងរូបផតរ៉េតក៏កាត់ព្រាលបានដែលស្អាតគ្រាន់បើដែររីឯការថតវីដេអូគឺអាចថតបាន 2K 30fps ដោយកាមេរ៉ាក្រោយដែរវាមានទំហំថ្មប្រាំ
nâng ca pra pra tu tơ bị chăm thay camera thô rụp bàn cho bàn tổ tu dọ bán thông mô cánh rụp riêng sáng sáng nghe sửa cánh nghe sửa đã hậu bao trở đầm trong nói dạo với chủ miễn cứ vi ọt ai thay mơ mỉ khẳng cao bán camera ọt miên lên a tra vai trở đầm tại cao bí ní vi chỉ tu lưu sắp để miên sản phẩm hiệp lỗ lước bi đồng lại khu đồng bảo vi lúc nét anh mở đôi tinh bàn nâng hành đi cá chủ môi nâng ca thử nế tâm trơ phong đài ọc con xâm đạp ca tu sản á đồ bó hình nè tỏ khả nế chạm chụp khả nế nâng nông vi tổ cao tiệt.